តសនិកជនជាទីគោរពសារព័ត៌មាន CNN នៅថ្ងៃសៅរ៍ទី9ខែកក្កដាឆ្នាំ2022បានរាយការណ៍ដូចថាពិធីបនសពរបស់អតីតនាយករដ្ឋមន្ត្រីជប៉ុនលោក Abe Shinzo នឹងត្រូវធ្វើឡើងនៅថ្ងៃច័ន្ទនិងថ្ងៃអង្គារសប្តាហ៍ក្រោយ។ odalai <laughs> ទូរទស្សន៍ជប៉ុន NHK ក៏បានឲ្យដឹងដែរថាពិធីបនសពរបស់លោក Abe នឹងដឹកនាំដោយផ្ទាល់ពីភាររិច្ចរបស់លោក ពិធីបុណ្យសពរបស់អតីតអ្នកជ្រាបមន្ត្រីជប៉ុនលោក Abe Sensu នឹងត្រូវបានលាងនៅថ្ងៃច័ន្ទនិងថ្ងៃអង្គារសប្តាហ៍ក្រោយនេះនេះបតាមការចេញផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃសៅរ៍ទី9ខែកក្កដាឆ្នាំ2022ការិយាល័យរបស់លោក Abe បានប្រាប់អ្នកយកព័ត៌មាន CNN ថាពិធីបុណ្យសពនឹងធ្វើឡើងនៅថ្ងៃច័ន្ទរីឯពិធីគោរពវិញ្ញាណក្ខន្ធនឹងធ្វើឡើងនៅថ្ងៃអង្គារសប្តាហ៍ក្រោយដោយឡែកទូរទស្សន៍ជប៉ុន NHK ក៏បានឲ្យដឹងដែរថាពី ទីបន썹របស់លោក AB នឹងត្រូវដឹកនាំដោយព្រះរាជ្យរបស់លោកផ្ទាល់គឺលោកស្រី Aki AB នៅឯវិហាមួយក្នុងទីក្រុងតូក្យូហើយចំនួនអ្នកចូលរួមនឹងត្រូវបានដាក់កំណត់ ពលគឺមានតែសមាជិកក្រសាសនឹងមនុស្សដែលជិតស្និទ្ធជាមួយលោកអាបេក៏បានជាថាអតីតនាយករដ្ឋមន្ត្រីជប៉ុនលោកអាបេស៊ិនស៊ូបានទទួលមរណភាពក្នុងវ័យ67ឆ្នាំកាលពីថ្ងៃសុកសប្តាហ៍នេះបន្ទាប់ពីត្រូវបានខំန်းកំព្លឹងបាញ់ប្រហារនៅពេលលោកកំពុងឆ្លងសន្ត្រកថាមួយក្នុងទីក្រុងណារ៉ា